សារលិខិតថ្វាយព្រះពរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567គ្រិស្តសករាជ2023ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសអភិលក្ខិតកាលដ៏មហាសិរីមង្គលថ្លៃថ្លាប្រកបដោយក្តីសោមនស្សរីករាយបំផុតនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងប្រព្រឹត្តទៅនាថ្ងៃសុក្រ9រោចថ្ងៃសៅរ៍10រោចនិងថ្ងៃអាទិត្យ11រោចខែចែកឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី14ទី15និងទី16ខែមេសាគ្រិស្តសករាជ2023វេលាម៉ោង 16:00 នាទីរសៀលខាងមុខនេះតាងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមន្ត្រីរាជការទូទាំងប្រទេសនិងក្នុងនាមទូលព្រះបង្គំជាខ្ញុំផ្ទាល់ព្រមទាំងភរិយាទូលព្រះបង្គំជាខ្ញុំសូមព្រះបរមរាជានុញ្ញាតសម្ដែងនៅអំណរសាទរដោយស្មោះអស់ពីដួងចិត្តចូលរួមថ្វាយនៅព្រះសពសាធុការពោជ័យបវរសួស្តីសិរីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការប្រកបដោយកតញ្ញូតាធម៌និងកតវេទិតាធម៌យ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះរាជបញ្ញាញាណឆ្វេងយល់និងព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមថ្លៃថ្លាប្រកបដោយទស្សពិតរាជធម៌ចំពោះជាតិមាតុភូមិប្រជានុរាស្ត្រនិងកិច្ចការបរទេសរបស់ព្រះករុណាថ្លៃវិសេសជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលបានរួមចំណែកយ៉ាងថ្លៃថ្លាក្នុងការលើកកម្ពស់កិត្យានុភាពជាតិការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងវប្បធម៌ជាពិសេសព្រះអង្គតែងមានទឹកព្រះទ័យជ្រះថ្លាបរិសុទ្ធទ្រង់ប្រោសព្រះរាជទានព្រះរាជទ្រព្យយ៉ាងច្រើនជាបន្តបន្ទាប់ក្នុងការលើកកម្ពស់វិស័យព្រះពុទ្ធសាសនាអប់រំសិក្សាធិការសង្គមកិច្ចមនុស្សធម៌សុខុមាលភាពនិងជីវភាពរស់នៅរបស់ប្រជានុរាស្ត្រនៅទូទាំងព្រះរាជាណាចក្រកម្ពុជាជាពិសេសយុទ្ធនាការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅកម្ពុជានិងការចូលរួមអនុវត្តវិធានការសុខាភិបាលតាមគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលឆ្លៀតក្នុងឱកាសដ៏មហាអ្នកខិតត្រឹកឧត្តុង្គឧត្តមប្រសើរថ្លៃថ្លានេះផងដែរទូលព្រះបង្គំជាខ្ញុំទាំងអស់គ្នាសូមព្រះបរមរាជានុញ្ញាតជាថ្មីម្ដងទៀតលើកហាត់ប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតឆ័ត្របុណ្យបារមីនៃដួងព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានិកខ្មែរគ្រប់ព្រះអង្គពិសេសបុណ្យបារមីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនិងទេវតាថែរក្សាឆ្នាំថ្មីឆ្នាំថោះបញ្ចស័កព្រះនាមកេមរាទេវីសូមព្រះអង្គតាមជួយថែរក្សាការពារអភិបាលប្រោះព្រំនៅព្រះសពសាធុការពោជ័យគ្រប់ប្រការនិងសូមព្រះអង្គទ្រង់សំប្រកបដោយព្រះពុទ្ធពរដ៏ឧត្តុង្គឧត្តមថ្លៃថ្លាទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈជាភយោភាពតរៀងទៅសូមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទ្រង់ប្រោសព្រះរាជមេត្តាទទួលនៅអភិវន្តនកិច្ចដ៏ស្មោះស្ម័គ្របំផុតពីទូលព្រះបង្គំជាខ្ញុំនិងភរិយាថ្ងៃច័ន្ទ13កើតខែចែកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ក្រាបបង្គំទូលថ្វាយនៅរាជធានីភ្នំពេញថ្ងៃទី3ខែមេសាឆ្នាំ2023នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន